ស្ថាប័នព័ត៌មានត្រូវបង្កើតភាពជាដៃគូជាមួយរាជរដ្ឋាភិបាលដោយត្រូវបំពេញតួនាទីជាស្ពានចម្លងផ្សារភ្ជាប់ទំនាក់ទំនងពីស្ថាប័នរដ្ឋទៅប្រជាជននិងពីប្រជាជនមកស្ថាប័នរដ្ឋវិញទាំងកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលទាំងការអនុវត្តជាក់ស្ដែងដែលតម្រូវឲ្យអ្នកសារព័ត៌មានចូលរួមកាន់តែសកម្មថែមទៀត ដើម្បីថែរក្សាសុខសន្តិភាពនៃការអភិវឌ្ឍប្រទេសជាតិចំណុចនេះដោយដែលដំគីកញ្ញាបានលើកឡើង